បាទជម្រាបសួរបងប្អូនអរគ្នាបាទថ្ងៃដែរខ្ញុំបាទពិសិដ្ឋ9 3ដងទិញលក់រថយន្តកាត់បានរថយន្តថ្មីមួយគ្រឿងទៀតហើយបាទសម្រាប់ពុកម៉ែបងប្អូនដែលជា fan fan ប្រភេទ Toyota Highlander ឆ្នាំ024ម៉ាស៊ីនប៉ុងមួយជាប្រភេទជួយសន្សំសំចៃពុកម៉ែបងប្អូនបាទមួយគ្រឿងនេះគឺយើងលេងចង្គៀងគុជរួចពុកម៉ែបងប្អូនបាទចង្គៀងគុជរួចបាទហើយចំពោះសបកកង់វិញគឺថ្មីថ្មីទាំង4គ្រាប់បាទ ហើយយ៉ាន់រង្វង់18ពុកម៉ែបងប្អូនណាយ៉ាន់រង្វង់18សបកកង់ថ្មី4គ្រាប់បាទចំពោះត្រឡប់កញ្ចក់គឺយើងលេងរួចពុកម៉ែបងប្អូនត្រឡប់កញ្ចក់អ៊ីណុកក្រុមមេដៃទ្វារគឺបិទតោទឹកហើយរួចរាល់ពុកម៉ែបងប្អូនណាបាទចំពោះឈៀកឆ្នាំ2027ទៅផុតពុកម៉ែបងប្អូនបងពុនផ្លូវ2024រួចបាទសម្រាប់ពុកម៉ែបងប្អូនចង់បានប្រភេទ Highlander 4ម៉ាស៊ីនដែលជួយសន្សំសំចៃពុកម៉ែបងប្អូនពុកម៉ែបងប្អូនអាចមកមើលមួយគ្រឿងនេះបានបាទសម្រាប់ពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍ចង់បានប្រភេទ4ម៉ាស៊ីនប៉ុង1ពណ៌សបាទមួយគ្រឿងនេះធានាជូនថ្មីណាពុកម៉ែបងប្អូនណាបាទពុកម៉ែបងប្អូនមើលស្គុតត្រីកោណវាគឺនៅសិមពុកម៉ែបងប្អូនណាអត់មានទាន់ផ្លាស់ប្ដូរទេពុកម៉ែបងប្អូនណានេះនៅសិមពុកម៉ែបងប្អូនអញ្ចឹងពុកម៉ែបងប្អូនមើលកលេចមើលមកជុំទឹកថ្នាំវិញធានាជូនពុកម៉ែបងប្អូននៅ85%ពុកម៉ែបងប្អូនបាទជាប់លើសាច់ដៃតិចតួចពុកម៉ែបងប្អូនជាប្រភេទឡានស្អាតឡានអត់បុកអត់កាត់តអត់ធ្វើច្រេះទេធានាជូនបាទមួយគ្រឿងនេះគឺយើងលេងយ៉ាន់រង្វង់18ពណ៌ខ្មៅបាទអញ្ចឹងពុកម៉ែបងប្អូនក៏លេខមើលផ្នែកខាងឆ្វេងវិញបាទបាទផ្នែកខាងឆ្វេងបាទទឹកថ្នាំវិញធានាជូនពុកម៉ែបងប្អូននៅ85%ដូចខ្ញុំជម្រាបជូនពុកម៉ែបងប្អូនអញ្ចឹងបាទពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍ពុកម៉ែបងប្អូនអាចតាក់ទងតាម Telegram ឬក៏លេខទូរស័ព្ទដល់ខ្ញុំដែរហ្នឹងបាទសបកកង់ថ្មី4គ្រាប់រង្វង់18ពុកម៉ែបងប្អូនណាបាទនេះស្គុតត្រីកោណនៅស្ទីនតែម្ដងពុកម៉ែបងប្អូនណាត្រីស្គុតត្រីកោណនៅស្ទីនតែម្ដងពុកម៉ែបងប្អូនបាទមិនទាន់មានការផ្លាស់ប្ដូរឬក៏បិទថ្មីទេពុកម៉ែបងប្អូនណាហើយក៏អត់មានបាញ់ថ្នាំតែខ្លាពីលើដែរបាទទឹកថ្នាំធានាជូនពុកម៉ែបងប្អូននៅស្ទីន85%ធានា100 100%លើទឹកថ្នាំនៅសល់85%បងប្អូនណាបាទមកមើលមកជុំបាទអេមម្ដងបាទ024ម៉ាស៊ីនប៉ុង1ប្រភេទឡានស្អាតលេងចង្គៀងគុជរួចបាទធានាម៉ាស៊ីនប្រអប់លេខជូនពុកម៉ែបងប្អូនលោកម៉ែបងប្អូនក៏លេខមើលគ្រឿងក្នុងតិចបាទមួយគ្រឿងនេះជាប្រភេទរថយន្តគ្រឿងក្នុងពណ៌លឿងពុកម៉ែបងប្អូនប្រភេទពណ៌លឿងមើលឡាប៉ុងវាគឺនៅថ្មីតែម្ដងពុកម៉ែបងប្អូនណាឡាប៉ុងពណ៌លឿងមើលដៃកូតវិញគេនេះលោករួយគឺនៅស្អាតតែម្ដងបងប្អូនហើយមួយគ្រឿងនេះ4ម៉ាស៊ីនមែនប៉ុន្តែមាន chip បងប្អូននេះមាន chip ដូច6ម៉ាស៊ីនណាអញ្ចឹងអានេះមាន chip ជាទូទៅមិនងាយមាននេះគឺមួយគ្រឿងនេះគ្រឿងនេះគឺមានវាយកមានគ្រឿងបាទហើយចំពោះក្អីជាប្រភេទក្អីចុចបងប្អូនណាក្អីចុចអញ្ចឹងអឺឡាននេះយើងលេងមញ៉េកាមេរ៉ារួចរាល់បាទមញ៉េ Android ធំ10អ៊ីងបងប្អូនថ្មីគឺយើងទៅផ្លាស់ប្ដូរទេអញ្ចឹងសម្រាប់បងប្អូនយកទៅកាយកទៅប្រើប្រាស់គឺអឺស្រួលបងប្អូនគឺមានកាមេរ៉ារួចរាល់បាទគឺក្នុងពណ៌លឿងស្អាតបងប្អូន OK ឥឡូវខ្ញុំនាំបងប្អូនទៅមើលប្លុកម៉ាស៊ីនតិចបាទបងប្អូនណានេះអឺគូលបូមប្លុកម៉ាស៊ីនថ្មីតែម្ដងបងប្អូនណាចៅខ្យងគឺនៅស្អាតតែម្ដងបងប្អូនមានច្រេះមានប្រវត្តិធ្វើច្រេះទៅអីទេធានាជូនបងប្អូនណាខ្ចីតែម្ដងលេខកូដគឺនៅទាំងអស់តែម្ដងបងប្អូនណាខ្ចីអញ្ចឹងស្រាប់បងប្អូនចង់បានមួយគ្រឿងនេះធានាជូនពុកម៉ែបងប្អូន100%អឺអត់បុកអត់កាត់តស្ងោប្រូពណ៌ទេហើយក៏អត់មានប្រវត្តិធ្វើច្រេះដែរបងប្អូនណាប្លុកម៉ាស៊ីនគឺថ្មីបាទ OK នឹងខ្ញុំនាំពុកម៉ែបងប្អូនទៅមើលបាទក្រោយបន្តិចបាទនេះពុកម៉ែបងប្អូននេះបាទក្រោយវិញនេះខ្ចីញញតែម្ដងបាទឡើងខៀវបាទបាទក្រោមថ្មីពុកម៉ែបងប្អូនអញ្ចឹងពុកម៉ែបងប្អូនយកទៅប្រើគឺមានទំនុកចិត្តខ្ពស់បាទជាប្រភេទឡានស្អាតនេះជូនពុកម៉ែបងប្អូន OK បាទហើយចំពោះក្របសាំងវិញគឺនៅមិនសិញណាពុកម៉ែបងប្អូនណានៅមិនសិញឡើយនេះនៅមិនសិញឡើយពុកម៉ែបងប្អូនណាលោកបងប្អូនមើលពីមុខតិចណានេះថ្មីបងប្អូនថ្មីគុជរួចស្លាកលេខ QR code ស្លាកលេខភ្នំពេញ 2U បងប្អូនបាទជាប្រភេទឡានថ្មីអរគុណច្រើន។